មិនដែរអារម្មណ៍ សប្បាយចិត្តអ្នកគ្រូអរគុណអ្នកគ្រូដែលបានជួយអូន ហ្នឹងហើយដេកនឹងកតេលដែលគេហៅថាដូចមនុស្សរុក្ខជាតិចឹងអូខេអញ្ចឹងអឺយើងយើងឆ្ងល់ថាទារកថប់ដង្ហើមក្នុងផ្ទៃនោះវាថប់ដោយរបៀបណាអញ្ចឹងធម្មតាទារកនៅក្នុងផ្ទៃគាត់ទទួលបានអុកស៊ីហ្សែនពីតូងសុកចាអញ្ចឹងបើសិនជាក្នុងករណីថាតូងសុករបស់គាត់គេហៅថាដូចចំណងមួយចងអញ្ចឹងគាត់នឹងបាត់បង់អុកស៊ីហ្សែនហ្នឹងមែនទេហើយមួយទៀតនៅពេលដែលសុករបស់គាត់ត្រូវភ្ជាប់ជាមួយម្ដាយបើសិនជាសុកនឹងមានការរបើកតើបានអុកស៊ីហ្សែនមកអត់គឺអត់បានទេអាហ្នឹងក៏គាត់ឲ្យគាត់ថប់ដង្ហើមដែរហើយមួយទៀតបើសិនជាក្នុងករណីថាគាត់ត្រូវដល់ពេលសម្រាលហើយចាគាត់ត្រូវដល់ពេលសម្រាលប៉ុន្តែចៃដន្យគឺម្ដាយមានបញ្ហាដូចជាស្បូនរបស់គាត់អត់បើកទេអញ្ចឹងណាអញ្ចឹងទារកនៅក្នុងហ្នឹងគាត់ត្រូវចិត្តដល់ពេលសម្រាលហើយគាត់ថេះថាគាត់ត្រូវការរកខ្យល់អីចាអញ្ចឹងវាអាចធ្វើឲ្យទារកថប់ដង្ហើមដែរអញ្ចឹងណាអញ្ចឹងករណីមានច្រើនហើយណាមួយទៀតរឿងមួយទៀតនោះគឺយើងសម្បូរដែរគឺម្ដាយធ្លាក់ឈាមអញ្ចឹងធ្លាក់ឈាមមកគឺតែធ្លាក់ឈាមរហូតប៉ុន្តែកូននឹងអត់ទាន់ចាញ់មកទេអាហ្នឹងក៏អាចធ្វើឲ្យកូននឹងថប់ដង្ហើមនៅក្នុងផ្ទៃដែរចាអញ្ចឹងការថប់ដង្ហើមហ្នឹងគឺវាអាចកំឡុងពេលគាត់នៅក្នុងផ្ទៃកំឡុងពេលដែលគាត់កើតនិងអាចចាញ់មកក៏អាចគាត់ធ្វើឲ្យគាត់ថប់ដង្ហើមដែរអូខេអញ្ចឹងផលវិបាកសម្រាប់ទារកថប់ដង្ហើមនេះយើងដឹងហើយថានៅពេលណាដែលទារកទទួលបានអុកស៊ីហ្សែនមិនគ្រប់គ្រាន់ឬមិនទទួលបានសោះអញ្ចឹងវាធ្វើឲ្យការវិវត្តនៅក្នុងសរីរាង្គក្នុងខ្លួនគាត់ក៏ទៅតាមនឹងដែរផលវិបាកទី1ដែលគាត់ទទួលបានហ្នឹងគឺការដកដង្ហើមរបស់គាត់អញ្ចឹងទារកថប់ដង្ហើមវាធ្វើឲ្យទារកហត់ចាហើយបើសិនជាធ្ងន់ធ្ងរមែនតើហ្នឹងគឺទារកមិនមានដង្ហើមតែម្ដងហើយត្រូវជំនួយដោយការដាក់សុងសប់ដង្ហើមដោយម៉ាស៊ីនចាតែបើសិនជាគាត់ថប់ដង្ហើមតិចតួចទេហើយយើងសង្គ្រោះបានមានន័យថាគាត់អាចធ្វើការព្យាបាលបន្តដូចជាការដាក់អុកស៊ីហ្សែនជាដើមហើយរឿងមួយទៀតដែលយើងត្រូវតែប្រយ័ត្នប្រយែងខ្លាំងជាងគេនោះគឺផលវិបាកទៅលើខួរក្បាលចាផលវិបាកខួរក្បាលបើសិនជាគាត់ទទួលអត់បានទទួលអុកស៊ីហ្សែនតែម្ដងយើងថាបើសិនបានតិចតួចទៅតាមហ្នឹងតែបើអត់ទទួលអុកស៊ីហ្សែនតែម្ដងក្នុងរយៈពេលប្រហែលជា10នាទីខួរក្បាលរបស់យើងមិនថាជាទារកទេសូម្បីមនុស្សធំក៏ដូចគ្នាដែរគឺកោសិកាសរសៃប្រសាទវានឹងខូចខាតច្រើនទៅច្រើនទៅទៅតាមរយៈពេលដែលទារកអត់ទទួលបានអុកស៊ីហ្សែនដូច្នេះយើងនឹងទទួលការព្យាបាលដូចគ្នាទារកអាចមានសញ្ញាដូចជាប្រកាច់នៅពេលដែលគាត់ចាប់ផ្ដើមដឹងខ្លួនគាត់ត្រូវចេះជក់ក៏អត់ចេះជក់ទៀតមានន័យថាបើកដោះក៏គាត់បើកអត់បានដែរអញ្ចឹងការវិវត្តបន្តបន្តទៀតទារកអាចពិការភាពដែលធ្ងន់ធ្ងរពិការភាពដល់ថ្នាក់ថាដេកនឹងកតេលដែលគេហៅថាដូចមនុស្សរុក្ខជាតិចឹងក្នុងនាមខ្ញុំជាវិជ្ជបណ្ឌិតនៅផ្នែកទារកខ្ញុំមានសារមួយចំនួនចង់ផ្ដាំទៅអាណាព្យាបាលចាទី1គឺយើងត្រូវថែទាំកូនតាំងពីកូននៅក្នុងពោះដូចជាយើងពិនិត្យតិចពោះយ៉ាងហោចណាស់ឲ្យបាន4ដងដែរចាបន្ទាប់មកទៀតពេលកូនកើតមកហើយក៏យើងត្រូវតែយកមកធ្វើការពិនិត្យឲ្យបានទៀងទាត់ចាដូចជាក្នុងពេលមុនពេលចេញពីមន្ទីរពេទ្យ7ថ្ងៃបន្ទាប់14ថ្ងៃបន្ទាប់1ខែកន្លះនិងបន្តបន្ទាប់ទៀតចាហើយមួយទៀតនោះគឺស្គាល់អំពីសញ្ញាគ្រោះថ្នាក់របស់ទារកអញ្ចឹងនឹងឆ្ងល់ហើយថាសញ្ញាគ្រោះថ្នាក់មានអីខ្លះចាសញ្ញាគ្រោះថ្នាក់ខ្ញុំអាចលើកពី3នៅក្នុងនេះគឺមានន័យថាទី1អ្វីដែលសួរសម្គាល់ជាងគេគឺដល់ម៉ោងបើហើយកូនយើងអត់ចង់បើចាហើយមួយទៀតគេងច្រើនហើយដាស់ឲ្យបើហើយអត់ចង់បើទៀតចាហ្នឹងក៏ជាសញ្ញាគ្រោះថ្នាក់ដែរហើយអ្វីដែលសួរសម្គាល់ជាងហ្នឹងមួយទៀតគឺកូនយើងធ្លាប់តែតធាក់ដៃតធាក់ជើងស្រាប់តែថ្ងៃហ្នឹងរៀងទន់ចាហ្នឹងគឺជាចំណុចដែលប៉ាម៉ាក់ទាំងអស់គួរតែយកកូនត្រឡប់មកមន្ទីរពេទ្យហើយបើសិនជាអាចយកមកមន្ទីរពេទ្យកម្មាអង្គរយើងមានវិជ្ជបណ្ឌិតនិងគិលានុបដ្ឋាកដែលមានជំនាញវិជ្ជាជីវៈហើយយើងនឹងធ្វើការព្យាបាលថែទាំកូនរបស់លោកអ្នកក៏ដូចជាកូនរបស់យើងដែរ។